្ញុំនឹងតុងឈិញរាប់អានជាបងប្អូនហើយម្យ៉ាងទៀតឬល្អយ៉ាងនេះខ្ញុំមិនជួយយ៉ាងម៉េចនឹងកើតទៅតើមែនទេហេថ្មីត្បិតតុងឈិញក៏យល់ព្រមតែចិត្តគេមិនសុខចិត្តម៉ែធေါ်ក៏បារម្ភពេលដែលដំណឹងកូនប្រសាចូលផ្ទះមនុស្សទាំងអស់នៅក្នុងផ្ទះគេមានអីមិនស្រឡាញ់នោះតុងឈិញមិនជាលោកសង្ឃឯណាអាយបកានិយាយមែនគេថាកូនធေါ်ល្អកូនបង្ការរបស់យើងមិនស្មើនឹងកូនធေါ်មួយកំណាត់ផងម៉ែធေါ်ក៏មានប្រសាអញ្ចឹងកូនខ្មាស់គេណាកូនមិនស្មើនឹងតុងឈិញទេម៉ែអើយម៉ែថ្ងៃនេះបានធូរហើយនៅម៉ែមិនទាន់ស្លាប់ទេអ្នកបងលីវឯណាឋានៈរបស់ខ្ញុំអឺរងាស់រួចហើយអ្នកស្រីអញ្ជើញទៅពិសាឋានៈមកម៉ែមកពិសាឋានៈចុះកិច្ចការទៅកូនចុះណាម៉ែកំភ្លេចសម្រាប់បានស្រួលបួលណាអាក្បត់ណែតុងឈិញធ្វើស្អីនឹងទៅអង្គុយទៅយើងដឹងថាឯងខឹងនឹងយើងតែឯងតែយើងធ្លាក់ចូលទឹកទុកថារួចគ្នាទៅចុះហើយពេលដែលនឹកឃើញថាយកប្រពន្ធណាខ្ញុំពិបាកចិត្តណាម៉ែយើងមិនមែនជាបងប្អូនយើងជាបងឯងជាប្អូនគេយើងមិនជួយឯងទេហេមិនទេយើងមិនដឹងថាឯងកំពុងតែមានចំបងស្អីទីហ្នឹងរៀបការជារឿងប្រុសមួយស្រីមួយមិនមែនថាតែដៃម្ខាងវាអាចឬសូនោះទេណារឿងនេះគឺសងខាងយល់ព្រមខ្ញុំទៅស៊ូជើភ្ជាប់ពាក្យថាឯងគឺជាមនុស្សអាក្រក់ស៊ីផឹកដែលលែងជាកំពូលមនុស្សអាក្រក់ធ្វើឲ្យស្រីនោះភ័យខ្លាចបើគេចំទាស់កវិក្បាលម៉ែធေါ်ធ្វើអ្វីក៏មិនអាចបានដែរទៅរួចទេប្រកាសជាទៅរួចខ្ញុំអាចនិយាយច្បាស់ថាមនុស្សស្លាប់ចេញពីក្តាមមឈូសមកជារឿងលែងក៏បានដែរកុំថាឡើយជាស្រីកមុំដែលមិនដឹងអីផងនោះអាយ៉ាអ្នកប្រុសធំបានហើយបានហើយយើងអញ្ជើញឯងញ៉ាំបាយសុំទូអាយផុនណាទៅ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 អ្នកនាងអីអានាងមានដឹងថាទីនេះជាកន្លែងណាទេអ្នកនាងហ៊ានមកទីនេះផងអីជាងទាំងអស់គ្នាជាអ្នករស់ស៊ីលោកអាចខ្ញុំជួយប្រាក់ខ្ញុំនឹងសុំវិញបានអ្នកនាងមានសក្តីក្លាហានយ៉ាងនេះទៅហើយខ្ញុំក៏មិនចង់និយាយវែងឆ្ងាយតទៅទៀតដែរប្រាក់នេះអ្នកនាងយកទៅចុះណាអែឈប់សិនខ្ញុំមិនទាន់បាននិយាយលក្ខខណ្ឌប្រាប់នាងទេលោកនិយាយមកចាលក្ខខណ្ឌមិនច្រើនតែបើគ្មានប្រាក់សងយើងត្រូវការរបស់ពីរយ៉ាងក្នុងគ្រួសារគឺស្អីទៅទី1សំណាក់ដែលប៉ាគ្រួសារតកូលអ៊ីទី2ខ្ញុំត្រូវការដៃទាំងពីររបស់អ្នកនាងតែម្ដងលោកលោកនិយាយថាម៉េចខ្ញុំលើថាអ្នកនាងធ្លាប់ប្រាប់គេនៅក្នុងថ្ងៃបុណ្យឪពុកថាគ្រួសារទាំងមូលខិតខំប្រឹងប្រែងសងបំណុលប៉ុន្តែថ្ងៃនេះខ្ញុំមិនត្រូវការអ្វីទេគឺត្រូវការដៃទាំងពីររបស់នាងហាងរបស់យើងគឺជាហាងងងឹតព្រោះថាគោរពតែច្បាប់ទម្លាប់នៅក្នុងពិភពគុណតែប៉ុណ្ណោះអ្នកនាងយល់យ៉ាងម៉េចដែរខ្លាចទេនេះបានមកពីណាម៉ែកំសួរច្រើនពេកស៊ូស៊ីប្រាប់ម៉ែមកប្រាក់នេះបានមកពីណាម៉ែដឹងដែរ
ព្រោះតែសំណាក់ដេប៉ាបានជាកូនខំតស៊ូយ៉ាងនេះគ្រួសារយើងធ្លាក់ខ្លួនដល់ថ្នាក់នេះគឺម៉ែមិនគប្បីចំពោះពុកកូនម៉ែក៏មិនអាចទទួលខុសត្រូវក្នុងគ្រួសារបានម៉ែកូនបានសន្យានឹងពុករក្សាសំណាក់ដេប៉ាឲ្យបានល្អម៉ែដឹងថាកូនមានការលំបាកម៉ែក៏គិតគូររួចហើយដែរគ្រួសារតកូនហ្វក់ជាគ្រួសារធំអ្នកប្រុសធំមើលទៅក៏ជាមនុស្សល្អម្នាក់ដែរគេមិនធ្វើបាបកូនទេម៉ែកូនមិនចង់រៀបការទេកូនមិនចង់បែកពីម៉ែមិនចង់បែកពីប្អូនស្រីកូនយើងសម្រេចចិត្តយកផ្ទះនេះលក់សំបំដល់ហើយនាំប្អូនស្រីទាំងពីរទៅស្រុករបស់លោកពូចាយដល់ពេលនោះពួកយើងនឹងរស់នៅបានសុខស្រួលយើងទីពឹងខ្លួនឯងការរស់នៅស្រុកស្រែធម្មតាយូរយូរទៅយើងទាំងអស់គ្នានឹងបានទូធាជាមិនខានតែកូនទៅដល់គ្រួសារហ្វក់នឹកដល់ពួកយើងគឺបានបាត់ទៅហើយម៉ែមិនបារម្ភចំពោះកូនទេម៉ែខ្ញុំមិនចង់រៀបការខ្ញុំមិនចង់រៀបការជាមួយគ្រួសារហ្វក់ខ្ញុំមិនទៅទេម៉ែក៏មិនចង់ឲ្យកូនរៀបការដែរម៉ែម៉ែនិយាយថាអ្នកណារៀបការជាមួយគ្រួសារហ្វក់ជឺឡានគ្រួសារតកូលហ្វក់មិនយូរប្រមាណនឹងមកទទួលកូនកំមគ្រួសារយើងបងស្រីឯងព្រោះតែគ្រួសារយើងត្រូវរៀបការជាមួយអ្នកប្រុសធំគ្រួសារតកូលហ្វក់អូសៀមានអីម៉េចតាមានអីកើតឡើងតាមានអីកើតឡើងគ្រួសារខ្ញុំជាពាក់លុយគេច្រើនខ្ញុំទៅក្លះប្រាក់ក៏បន្លែងតែគ្មានអ្នកណាប្រាប់ឲ្យខ្ញុំខ្ចីទេប្រកាសជាប៉ាពួកលោកមិនតបអូថោកទៀតមែនពួកវាមិនគោរពច្បាប់តតែសោះហើយអាយយ៉ាងគិតយ៉ាងម៉េចទៅពួកយើងជាប្រជារាស្រ្តសាមញ្ញប៉ុណ្ណោះអូសៀកុំពិបាកចិត្តអីកុំទៅដោះស្រាយបានទេខ្ញុំជួបពុកពុកក៏ស្លាប់ទៅខ្ញុំទៅផ្ទះក៏ទទួលវិញនេះខ្ញុំចង់ខ្ចីប្រាក់កសាងសំណាក់ដេប៉ាតែបែរជាធ្វើឲ្យបាត់បង់ទាំងស្រុងឬមួយថាខ្ញុំគឺជាមនុស្សស្រីដែលធ្វើឲ្យគ្រួសារអពមង្គលមែនសៀសើខ្ញុំគឺជាមនុស្សចឹងមែនទេមិនមែនទេនេះមិនមែនចឹងទេនាងតែតាំងចិត្តក្លាហានជាមនុស្សស្រីចំនួនថ្មីទៅត្រូវស្រីចំនួនថ្មីអ្វីទៅស្រីចំនួនថ្មីស្រីចំនួនថ្មីនោះបានន័យថាកាលពីប្រមាណថ្ងៃមុនអើខ្ញុំបានឃើញកសាតស្រីស្រីឥឡូវនេះគេមានសក្តីក្លាហានក្នុងការកាន់កាប់វាសនារបស់ខ្លួនឯងណាអូសៀស្រីច្រើនណាស់ពួកគេមិនមែនជាស្រីទុនខ្សោយទេឲ្យគេធ្វើបាននោះឡើយពួកគេទៅរៀនទៅធ្វើការចិញ្ចឹមខ្លួនឯងខ្លួនទីពឹងខ្លួនធ្វើអ្វីដែលខ្លួនឯងចង់ធ្វើណានោះដូចជាពុកបាននិយាយមុនពេលគាត់ស្លាប់គាត់ថាផ្លូវគឺពឹងលើខ្លួនឯងជាអ្នកដែរមែនគឺអញ្ចឹងមែន
មានឱកាសគឺមានសង្ឃឹមមានការតស៊ូគឺគ្មានអ្វីដែលដោះស្រាយមិនបាននោះទេម្យ៉ាងទៀតទោះជានាងធ្វើអ្វីក៏ដោយក៏ខ្ញុំគ្រប់គ្រងនាងដែរមែនទេសិស្សិប៉ិតមែនណាខ្ញុំតែងតែនៅពីក្រោយនាងគ្រប់គ្រងនាងជានិច្ចសូមជើញអ្នកស្រីម្នាក់នេះគឺលោកឡងតំណាងឲ្យគ្រួសារតកូលផក់ណាជំរាបសួរអ្នកស្រីលោកឡងសូមជើញអង្គុយសូមជើញអរគុណលោកឡងធ្វើដំណើរមកដល់ផ្ទះខ្ញុំដូចជាមិនសមទេដូចជាយ៉ាងម៉េចអ្នកស្រីយកថាលើចំនួនតិចពេកអូមិនមែនចឹងទេខ្ញុំបានពិនិត្យពិចារណាហើយសម្រេចចិត្តថាបដិសេធចំពោះរឿងនេះអ្នកស្រីកុំលេងសើចសោះណាទេខ្ញុំមិនមែននិយាយលេងសើចទេអូសៀពិតជាគួរអាណិតណាទោះជាយើងលក់ផ្ទះលក់ដីក៏មិនអាចលក់កូនដែរពិតមែនហើយខ្ញុំសុខចិត្តអូស៊ីម៉ៃការដណ្ដឹងនេះខ្ញុំយល់ព្រមអូស៊ីធ្វើដំណើរមកទីនេះខ្ញុំចិលព្រមរៀបការជាមួយអ្នកប្រុសផងហើយកូនស្រីខ្ញុំអភ័ព្វណាស់ម៉ែក៏ប្រតិសុខចិត្តរៀបការជាមួយគាត់កូនសុខចិត្តអូស៊ីហាយ៉ាងម៉េចគ្រូសាតកូលអ៊ីមានដំណឹងល្អមិនក៏មិនប្រាប់ខ្ញុំមកម៉ាត់ផងទៅណោលោកមកទីនេះធ្វើអីខ្ញុំមកជូនពរអ្នកនាងធំរៀបការបានល្អមិនអាចធ្វើពុតចិត្តល្អទេលោកគ្មានបំណងល្អឡើយហាអ្នកនាងអ្នកនាងនៅជាពាក់បំណងរបស់យើងណា
យ៉ាងម៉េចដែរសងឬក៏មិនសងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាថប់ទៀតណាតាប៉ាទាំងអស់គ្នាជាបាក់ពួកតែមួយអ្នកនាងធំខ្ញុំមិននិយាយហើយតានៅស៊ូជើទាំងមូលនេះលោកមេតបអ៊ូកាន់កាប់មួយកំណាត់ធំទៅហើយអ្នកនាងក៏ពិតជាល្ងង់មែនអាយូដៃរបស់អ្នកនាងស្អាតដល់ហើយណោះដៃដៃមែនមនុស្សប្រុសចំណាស់នេះទៅហើយធ្វើបាបស្រីម្នាក់លោកមេតបអ៊ូដូចជាមិនសមទេដឹងអាសត្វកណ្ដុលនេះមកពីណាហ៊ានជួយឆ្អែតរឿងរបស់យើងផងមែនទេខ្ញុំតកលឡជាសានខ្ញុំជាបងប្អូនរបស់អ្នកប្រុសពក់តុងឈិញណាលោកមេតបអ៊ូថ្ងៃនេះជាថ្ងៃល្អដល់កិត្តិយសពិសានំជាមួយខ្ញុំផងបានដែរទេមិនបាច់យកគ្រួសារតកលពក់មកគម្រាមយើងទេយើងមិនដឹងអ្វីទាំងអស់បើគ្មានប្រាក់ត្រូវតែយកសំណាក់ដេប៉ានេះណាម៉ែតាណាហ៊ានបានហើយបានហើយខ្ញុំអូសៀគ្រប់សន្យាខ្ញុំបានស្បាត់ចំពោះមកសពពុកខ្ញុំទោះខ្ញុំបាក់រហូតដល់ស្លាប់ក៏ខ្ញុំសមអំណរនេះដែរអ្នកទាំងអស់គ្នាត្រូវការប្រាក់មែនទេស្អាតឡើងមកផ្ទះខ្ញុំខ្ញុំនឹងសងជូនអ្នកទាំងអស់គ្នាវិញចុះបាយទៅចុះបាយទៅអើយចុះបាយទៅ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 អើយអើយចុះបាយទៅចុះបាយទៅអាយអើយអើយចុះបាយទៅអើយអើយលោកម្ចាស់អើយសុំជុំជុំបាយកុំសម្រាប់ខ្ញុំអីលោកម្ចាស់អើយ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 លោកម្ចាស់កុំសម្រាប់ខ្ញុំអីយើងបាននិយាយហើយកុំធ្វើបាបស្រីនេះដៃរបស់នាងក៏ប៉ះមិនបានដែរលោកម្ចាស់ស៊ឺចង់បានដៃទាំងពីររបស់អ្នកនាងអ៊ីតាមែនទេអើយខ្ញុំលែងហ៊ានហើយលែងហ៊ានហើយកុំសម្រាប់ខ្ញុំអីបាយទៀតអើយកុំសម្រាប់ខ្ញុំអីអើយអើយអូយអូនសម្លាញ់អើយបងនឹកអូនណាំបងនឹកអូនណាំណាគិនមានអីពួកអាចិនណាអីអីអីធ្វើអីលោកមេតបអូជាហួតលោកអូតាស្គាល់ខ្ញុំទេអីអីអីគឺអីគឺណែបើផ្នែករបស់លោកមើលច្បាស់ទៅតាយើងជាណាអូតាមពិតគឺលោកអូនឡទេណែលោកម្ចាស់ឡគឺលោកម្ចាស់ឡ
យើងឮថាប្រពន្ធលោកពោះធំបានជាលោកផ្ដេសផ្ដាសយ៉ាងនេះហ៊ានមកកន្លែងនេះផ្ដេសផ្ដាសយ៉ាងនេះផងអឺណែលោកម្ចាស់ឡខ្ញុំសូមបងកុំប្រាប់ប្រពន្ធរបស់ខ្ញុំណាកុំប្រាប់ប្រពន្ធខ្ញុំអីខ្ញុំឮថាតម្លៃជាមេតរបស់លោកគឺពឹងផ្អែកទៅលើប្រពន្ធរបស់លោកទេបាទលោកខ្លាចប្រពន្ធមិនបានជាហ៊ានមកទីនេះរកស្រីស្រីអញ្ចឹងបាទរូបថតនេះនៅក្នុងដៃប្រពន្ធរបស់លោកខ្ញុំដឹងថាតម្លៃមេតបរបស់លោកនេះតើអាចរសារបានគង់វងដែរទេប្រាប់ខ្ញុំមកមើលអឺលោកឡមានកាយអាយនិយាយគ្នាបានអាយនិយាយគ្នាបានតើបាទគ្មានកាអីទេខ្ញុំតមុនហើយអរគុណហើយអូនស្រីអូយស្ដាប់ឲ្យបានណាពេលនេះគ្រួសារតកូលអ៊ីតកូលប៉ក់នឹងខ្លាចទៅជាដំឡងនឹងគ្នាហើយរឿងគ្រួសារតកូលអ៊ីជារឿងរបស់យើងបាទលោកហ៊ានធ្វើអ្វីផ្ដេសផ្ដាសយើងឲ្យលោកដឹងខ្លួនជាមិនខានទេអូខ្ញុំយល់ហើយខ្ញុំយល់ហើយបាទយល់ជាការល្អមែនណាកាលពីថ្ងៃមិញលោកមិនព្រមផ្ដល់កិត្តិយសពិសានំជាប់ពាក្យពេលនេះប្រហែលជាឃ្លានហើយលោកពិសាទៅមកខ្ញុំយល់ហើយខ្ញុំហូបខ្ញុំហូបអំឆ្ងាញ់ទេអំចង់ឲ្យពងឲ្យលោកម្ចាស់ល្អសុំគុំប្រាប់ប្រពន្ធខ្ញុំអីស្ដាប់បានទេលោកជាមនុស្សឆ្លាតប្រាក់ឲ្យទៅលោកអ្វីដែលលោកត្រូវការប្រគល់ឲ្យទៅលោកមិនគួរធ្វើបាបខ្លួនឯងទេបាទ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 ពិសាទៀតទៅបាទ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 សំទោសអ្នកនាងខ្ញុំមកទាំងយប់តើរំខានដល់អ្នកនាងដែរទេគ្មានទេអ្នកនាងអ่ะណារៀបការជាមួយអ្នកប្រុសជាសំណាងល្អរបស់អ្នកនាងហើយសុំកុំប្រកាន់អីណាសំណាងល្អខ្ញុំមានការយល់ខុសពីលោកឡោសំណាងល្អដែលលោកឡោនិយាយនោះគឺសំណាងល្អមនុស្សធម្មតាតែសំណាងល្អក្នុងចិត្តរបស់ខ្ញុំគឺជារឿងមួយផ្សេងទៀតសម្ដីរបស់អ្នកនាងខ្ញុំស្ដាប់មិនយល់ទេ18ឆ្នាំហើយខ្ញុំរស់នៅក្រៅគ្រួសារមិនដាច់ស្គាល់ញាតិស្ដាំយ៉ាងម៉េចទេកំថាឡើយគឺស្នេហាហេតុនេះហើយខ្ញុំមិនយល់អ្វីគឺស្រឡាញ់ឥឡូវនេះខ្ញុំត្រូវតែរៀនឲ្យចេះតែស្រឡាញ់អ្នកដទៃតែជាដំបូងខ្ញុំត្រូវតែរៀនស្រឡាញ់គ្រួសាររបស់ខ្ញុំជាមុនសិនព្រោះតែពួកគាត់ខ្ញុំសុខចិត្តលះបង់អ្វីគ្រប់យ៉ាងសម្បីខ្ញុំក៏ដោយចប់ណាស់ហើយសូមលោកឡអញ្ជើញទៅសម្រាប់ចុះ
ខ្លួនរបស់លោកធំក្លិនឆ្អាបឈាមតុងឈិញអាយមានសំណាងល្អមែនកូនចិត្តដល់ពេលរៀបការហើយម៉ែចាំប្រគល់ផ្លាក់កិត្តិយសនេះឲ្យតកូនកូនរក្សាទុកឲ្យបានល្អម៉ែក៏មិនអាចយកផ្លាក់កិត្តិយសគ្រួសារតកូនអីទេគ្រួសារយើងចិត្តដល់ពេលបញ្ចប់ហើយនេះគឺជាផ្លាក់កិត្តិយសនៃក្តីអំណរបស់គ្រួសារយើងឲ្យវានៅជាមួយកូននេះគឺកិត្តិយសស័ក្តិសមនឹងកូនមួយជីវិតរបស់ម៉ែម៉ែមិនបានថ្នាក់ថ្នមស្រឡាញ់កូនបែរជាធ្វើឲ្យកូនលះបង់ដើម្បីគ្រួសារយើងទៅវិញម៉ែគឺមកពីកូនស្ម័គ្រចិត្តមិនបន្តអ្នកណាទេម៉ែម៉ែធ្វើអីហ្នឹងម៉ែចាប់ក្រាក់មកអូស៊ីម៉ែលុតជង្គង់នេះគឺដើម្បីគ្រួសារតកូលអ៊ីឪពុកកូនប្អូនស្រីរបស់កូននឹងមនុស្សគ្រួសារតកូលអ៊ីទាំងអស់ម៉ែម៉ែឈប់និយាយអញ្ចឹងទៅកុំពិបាកចិត្តណាម៉ែកូនយើងទាំងពីរមួយជីវិតនេះបានជួបគ្នាតិចណាស់កូនសំឡាញ់កុំមិនទោសម៉ែឲ្យសោះណាម៉ែកូនពិតជាស្ម័គ្រចិត្តណាស់ម៉ែនិយាយថាកុំមិនដែលរស់នៅបានសំណុកទេមែនទេកូនលឺថាគ្រួសារតកូនហ្វក់ជាគ្រួសារអ្នកមានពួកគេមិនធ្វើបាបកូនទេម្យ៉ាងទៀតការដែលកូននៅតូចកូនរស់នៅក្នុងសំណាក់ដូនជីកូនចេះប្រយ័ត្នប្រយែងខ្លួនឯងហើយម៉ែសុំកុំអារម្មណ៍អីអូស៊ីម៉ែអើលោកចៅសំជិញសំជិញសំជិញណាសំជិញកាន់ក្រៅជប់គ្នាទៀតសំជិញសំជិញសំជិញអើសេស៊ឺអាយមកចង់ពេលល្អណាស់ឬអីគ្រូសានតកោអ៊ីនឹងកាកូនគេរៀបចំនំបង្អែមគ្រប់យ៉ាងអាយបកែខាងសរសៃអសមកជួយសរសៃលិខិតអញ្ជើញមួយផងណាឥឡូវលឿនឆាប់ឡើងទៅថាម៉េចកូនសៃតកោអ៊ីរៀបការអូអាយមិនឃើញទេអីលោកមេការចៅគឺទៅទៅបាត់កូនសៃគ្រូសានតកោអ៊ីជិតរៀបការហើយរៀបការក្នុងគ្រូសានតកោហ្វោណាទៅពេញលោកកែគេមានកូនសៃ3នាក់តាមួយណារៀបការគឺកូនស្រីបងគេទាំងអស់ហ្នឹងណាគឺអ្នកនាងធំណែណែអើយណែឈប់សិនមើលអូសៀសឯងរត់ប្រញាប់ប្រញាល់តាឯងតាណាហ្នឹងចង់តាណាលឿនម្ល៉េះអូសៀឥឡូវពួកយើងទៅមាត់ស្ទឹងទៅខ្ញុំមានការចង់និយាយប្រាប់ឯងដែរ
នេះខ្ញុំទៅរកឯងឯងក៏មករកខ្ញុំអូសៀខ្ញុំលើថានាងចិត្តចាក់ចេញទៅបិយភិញមែនទេហាត់អីស្រាប់តែអញ្ចឹងនាងមិនដាច់ជួបគេមិនដាច់ស្គាល់គេរៀបការជាមួយគេយ៉ាងម៉េចអូសៀប្រាប់ខ្ញុំមកតែនាងស្រឡាញ់គេទេខ្ញុំមិនយល់អ្វីគឺស្រឡាញ់ជួបក៏មិនដាច់ជួបហាត់អីបាននាងយល់ព្រមខ្ញុំព្រមមិនព្រមមិនសំខាន់ទេមានកិច្ចការជាច្រើនខ្លួនឯងមិនអាចសម្រេចបានប៉ុន្តែឯងធ្វើឲ្យខ្ញុំយល់ពីហេតុផលមួយគឺឯងលើកទឹកចិត្តខ្ញុំខ្ញុំលើកទឹកចិត្តនាងអូសៀនាងថាម៉េចហ្នឹងកុំស្ដាប់ខ្ញុំខ្ញុំនិយាយផ្ដេសផ្ដាសតែប៉ុណ្ណោះទេកុំស្ដាប់ខ្ញុំអីថ្ងៃនោះឯងប្រាប់ខ្ញុំថាធ្វើជាស្រីសម័យថ្មីសម័យថ្មីសម័យថ្មីមិនមែនចឹងទេសម័យថ្មីវាស្នើខ្លួនឯងខ្លួនឯងជាអ្នកកាន់កាប់តាំងចិត្តក្លាហានធ្វើអ្វីតាមតែខ្លួនឯងនោះទេតាមគំនិតខ្លួនឯងណាជួនពេលខ្លះយើងមិនអាចកាន់កាប់វាស្នើខ្លួនឯងបានក៏ប៉ុន្តែយើងអាចកែប្រែវាសនាអ្នកដតីបើខ្ញុំធ្វើអញ្ចឹងអាចធ្វើឲ្យម្ដាយខ្ញុំបងស្រីខ្ញុំគ្រួសារខ្ញុំមានសេចក្តីសុខនោះបានន័យថាខ្ញុំជាស្រីសម័យថ្មីយ៉ាងខ្លាំងហានអូសៀនាងយកយ៉ាងនេះខុសហើយនេះគេហៅថាក្បត់ខ្លួនឯងក្បត់ខ្ញុំមិនយល់ថានេះគឺជារឿងក្បត់ទេគឺលះបង់សៀសឺឯងក៏ធ្លាប់និយាយទោះខ្ញុំធ្វើអីក៏ដោយឯងក៏គ្រប់គ្រងខ្ញុំដែរមែនទេមែននេះថ្ងៃនេះជាថ្ងៃរៀបការអូសៀបាប់ព្រលឹងបងដឹងលឺហើយសូមថែរក្សាអូសៀផងបងស្រីវ៉ាអូអូស្អាតណាស់អូស៊ីម៉ៃកុំពិបាកចិត្តអីក៏មិនដែលបន្ទោសម៉ៃនឹងពុកទេអ្វីគឺកូនជាអ្នកស្ម័គ្រចិត្តសប្បាយចិត្តម៉ៃគួរតែសប្បាយចិត្តមើលចាស់កូនមានគ្រួសារមានម៉ែមានពុកហើយមានជឺឡាហ
ុងអ៊ីពេលទៅដល់បៃភិញហើយកូនមានម៉ែម៉ែជួយមើលមើលអាមង្គលការនេះសមនឹងកូនទីសមសមណាសមណាស្នាដៃកូនមិនធ្វើឲ្យពុកកូនអាម៉ាស់មុខទេពេលអាងនេះទៅបៃភិញឲ្យគ្រួសារតកូលហ្វក់មើលអូស៊ីកូនទៅបៃភិញតែម្នាក់ឯងម៉ែមិនអាចនៅថែរក្សាកូនបានទេកូនខ្លួនឯងត្រូវចេះថែរក្សាខ្លួនឲ្យបានល្អផងម៉ែកំពិបាកចិត្តអីពេលដែលកូនទៅផុតនៅក្នុងផ្ទះមានជាឡាមានហងអ៊ីពួកគេបកកាយជាងកូនទៅទៀតហើយចេះថែរក្សាម៉ែគ្រប់ម៉ែម៉ែវាសាទឹកតែទេពេលទៅដល់បៃភិញកូនចេះប្រយ័ត្នប្រយែងខ្លួនហើយសុំកុំបារម្ភអីអូស៊ីរយៈពេល18ឆ្នាំនេះម៉ែមិនបានបំពេញតួនាទីជាម៉ែរបស់កូនក្នុងចិត្តម៉ែខ្មាស់កូនណាស់ម៉ែពិតជាខ្មាស់ណាស់បងសុំកុំបារម្ភអីពុកប្រកលគ្រួសារនេះឲ្យខ្ញុំស្ដាប់តាមពុកធ្វើដំណើរតាមផ្លូវនេះបាត់តែខ្ញុំមិនដឹងថាថ្ងៃក្រោយមានរឿងអីកើតឡើងក៏ដោយប៉ុន្តែសូមឲ្យព្រលឹងពុកជួយថែរក្សាកូនឲ្យកូនធ្វើដំណើរបានសុខបងស្រីទី3កុំចំអីពេលបងទៅផត់អូនត្រូវចេះស្ដាប់បង្គាប់ម៉ែហើយនឹងបងស្រីទី2ខំរៀនគ្រប់ម៉ែស្ដាប់បានទេកុំធ្វើអីផ្ដេសផ្ដាសជិលាថ្ងៃក្រោយគ្រួសារនេះគឺពឹងលើអូនហើយបងដឹងដែរឯងមានការយល់ឃើញផ្សេងចំពោះបងតែសូមឯងយល់ដល់ពុកជួយថែរក្សាអូនស្រីហើយនិងអ្នកម៉ែឲ្យបានល្អផងចង់ការកាទៅចាស់ទៅដល់បៃភិញហើយមានអីនៅចាំពួកខ្ញុំទៀតទៀបការជាការល្អមកផ្ទះក៏ជាការល្អខ្ញុំគ្រាន់តែជាអ្នកនាងទី2ក្នុងគ្រួសារមិនប្រៀបដូចជាឯងនោះទេជាអ្នកស្រីក្នុងគ្រួសារតកូលហ្វោជឺឡាងអូស៊ីគេរៀបការថ្ងៃនេះនាងមិនចេះប្រើពាក្យជូនពរទេហ៎ជឺឡាងកំជុលដូចនេះខ្ញុំគ្មានត្រង់ណាប្រៀបជាមួយនឹងនាងបានទេនាងស្អាតថ្លៃថ្នូរធ្លាប់រៀនសូត្របានច្រើនខ្ញុំក៏មិនដាច់ចិត្តបញ្ជូននាងទៅបៃភិញមិនគិតថានាងជុលចាំណាចំពោះខ្ញុំតែមានរឿងមួយសូមនាងជុលព្រមនឹងខ្ញុំពេលដែលខ្ញុំទៅផុតសូមនាងជួយថែរក្សាម៉ែរក្សាប្អូនស្រីពួកគេជាសាច់ឈាមជាមួយគ្នាដែរពេលដែលនាងមិនទាន់មកវិញពុកមានបំណងប្រគល់គ្រួសារនេះមកឲ្យខ្ញុំ
បើខ្ញុំមានសាច់ឈាមជាគ្រួសារតែមួយគឺជាសមាជិកក្នុងគ្រួសារតកូលអ៊ីទោះជានាងមិននៅក៏ខ្ញុំថែរក្សាប្អូនស្រីថែរក្សាម៉ាក់មើលការខុសត្រូវក្នុងគ្រួសារនេះដែរមិនបាច់បារម្ភទេអ្នកស្រីដល់ពេលវេលាហើយពួកយើងគួរចេញដំណើរទៅណាចាចៅអើហាត់អីផ្លាកកិត្តិយសដាក់ពីក្រោយអ្នកស្រីអ្នកស្រីប្រាំខ្ញុំថាផ្លាកកិត្តិយសគឺជាចំណងដៃដែលមានតម្លៃបំផុតសម្រាប់អ្នកនាងធំដែលធ្វើដំណើរជាមួយនឹងអ្នកនាងធំទៅបិភិញមែននេះអ្ហ៎ហាត់នេះហើយត្រូវនាំមកគេនេះហើយជាមុខមាត់គ្រួសារតកូលអ៊ីបានណែពួកឯងយកផ្លាកកិត្តិយសគ្រួសារតកូលអ៊ីនាំមកទៅបានម៉ែទៅហើយអូថ្ងៃនេះអស់ខ្លាំងណាស់ណោបងកំឡុងមកដល់ហើយបងកំឡុងមកដល់ហើយបង្គំទេវតាបាយបង្គំឪពុកម្ដាយដល់ណាស់ដល់ណាស់ល្អណាស់ដៃប្រពន្ធគោរពគ្នាជូនចូលបន្ទប់ចប់កម្មវិធីតាមមកមក
មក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 សំជិះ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 យោសំជិះកុំណាណាណាមកផាមកសំជិះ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 ពិសាមកសំជិះសំជិះសំជិះពិសាណាអរគុណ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 ច្រើនអរគុណច្រើនអរគុណហើយអរគុណហើយអរគុណហើយអូអរគុណហើយអរគុណហើយអរគុណមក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 សំជិះសំជិះសំជិះញ៉ាំមកមកសំជិះញ៉ាំសំជិះពិសាសំជិះអរគុណច្រើនអរគុណច្រើនអមសំជិះសំជិះជួយណាសំជិះជួយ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 ញ៉ាំអរគុណច្រើនអរគុណច្រើនអរគុណអរគុណអាមសំជិះជិះណាអាកានេះសុបាយចិត្តណាមកជិះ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 អរគុណអរគុណអាកូនកំឡោះមិនកំផឹកជាមួយខ្ញុំតែជិះមិនដើកទៅមកយាយទៅពីផឹកមកពេងទៅណាមកបានហើយបើសិនជាចង់ផឹកស្រារបស់ខ្ញុំជាមួយខ្ញុំហ្នឹងយាយទៅផឹកកន្លែងណាស្ងាត់បន្តិចទៅទីនេះញ៉ៃញ៉ៃណាផឹកមិនចូលអាល្អិនថ្ងៃនេះជាថ្ងៃមង្គលការរបស់ឯងមិនផឹកមិនកើតទៅមកផឹកទៅចង់មើលទៅមើលទៅខ្លួនឯងទៅកូនរំខានបងអីណាទៅបងប្រុសម៉ែបងប្រុសមិននាំខ្ញុំទៅមើលអ្នកបងទេមិនមើលក៏ហេតុតែចោះមានអីអស់ចាទៅពេលឯងធំឡើងឯងមានប្រពន្ធកុំឲ្យគេមើលវិញទៅបានហើយអត់ទេខ្ញុំចង់ស្គាល់អ្នកបងខ្ញុំចង់ស្គាល់ឯងនេះអត់ដឹងអីមែនឯងមានសិទ្ធិអីក្នុងគ្រួសារនេះគឺបងប្រុសឯងកុំក្អេងក្អាងពេកណាស្ដាប់បានទេអ៊ីកូននេះចាំមែនហើយតែប៉ិននឹងសោះចេះស្អីកុំផ្ដេសផ្ដាស់ទៅមើលចាំមែនហើយកូននេះយ៉ាងម៉េចយ៉ាងម៉េចហើបងប្រុសគេយ៉ាងម៉េចហេតុអីបានជាបដៅកូនយ៉ាងនេះសម្ដីនាងដូចជាជ្រុលពេកហើយអត់គ្មានដឹងអីសោះកូនខ្ញុំខ្ញុំបដៅកូនខ្ញុំបងបាច់ជាឆ្អាតទេតែផ្ដាស់តុងឆាងក៏ជាមនុស្សគ្រួសារតកូនហ្វក់ដែរយើងបដៅពួកឯងមិនបានទេអីមិនចេះខ្មាស់គេទេអីបើមិនខ្លាចខ្ញុំខ្លាចអីទៅកុំនិយាយផ្ដាស់ផ្ដាស់កុំនិយាយច្រើនពេកអេបានហើយបានហើយបានហើយទំនេរណាស់ទៅអីអ្នកដល់កំពុងតែអង្គុយតែម្នាក់ឯងទៅអង្គុយកំដរភ្ញៀវទៅទៅឆាំឡើងជឿសានណាមកផឹកជាមួយពុកធាត់តិចមកភ្ញៀវរបស់យើងមកច្រើនណាឃើញទេហើយពុកសំជើញមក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 អ្នកដឡងកំទើសតល់អីកូនស្រីអ្នកបងរៀបការក្នុងគ្រួសារយើងគឺជាគ្រួសារតែមួយហើយមែនហើយមែនហើយត្បិតថាអ្នកទាំងពីរមកពីស្រុកតូចតាចប៉ុន្តែលោកម្ចាស់របស់យើងមិនប្រកាន់ទេហើយព្រមទាំងឲ្យយើងល្អជាមួយនឹងអ្នកដឡងគាត់ថាឲ្យយើងកុំឲ្យចិត្តចង្អៀតចង្អល់មែនហើយថ្ងៃក្រោយបើមានផលពិបាកអីនិយាយមកចោះអាចជួយបានត្រូវតែជួយយើងមិនត្រូវនៅស្ងៀមទេមែនហើយមែនហើយអ្នកណាក៏មានបងប្អូនដែរកុំទើសទាល់អីណាមកមកសុំជើញមកមកសុំជើញសុំជើញមកមក
គឺនាងទេអរគុណតង់ឈីងអឺទេឥឡូវនេះគួរតែហៅថាបងប្រុសនេះមិនចេះគ្រួសារបងប្រុសពិតជាមិនធម្មតាយូសំដឹកកំជ្រួយក៏ខុសគេដែរកណ្ដាលស៊ូចៃបងគ្រាន់តែជាអ្នកប្រុសវ៉ករស់ស៊ីមួយប្រភេទភ្នែកក៏ខ្លាចតែជាបងថ្លៃរបស់ខ្ញុំទៅហើយវាដូចជាមិនមែនជារឿងពិតសោះដូចជាការចោទសពអញ្ចឹងនេះអីអូនអូនស្រី